ប្រយ័ត្នរៀងមេប្រអាចមិនចាញ់
យូរជាមតិជាយុបាណាត្រូវប្រកបតែអង្គួនហ្នឹងតែអាទីទាំងអស់នៅវិទ្យាល័យនៅអនុវិទ្យាល័យវិទ្យាល័យមហាវិទ្យាល័យសកលវិទ្យាល័យត្រូវមានអង្គួនប្រកបអង្គួនមិនអាចទៅជាបច្ចុប្បន្នទៅបន្តជាក្រោយបានរីកសាជាទីមានអនាគតទាំងមានអនាគតប្រាឲ្យទុកហ្នឹងហ្នឹងគឺបាយកាចានតរអសរតោអនុខានតាមបណ្ញាបញ្ញោទីពីអធវិជាឡៃហើយនឹងប្រាប់អស់ខ្លួនជាលក្ខណៈរបស់អ្នកធ្វើមនុស្សនឹងអាចទៅជាបច្ចុប្បន្នទៅជាប្រាជ្ញបច្ចុប្បន្នបន្តទៅនឹងសម្ដែងគួរប្រាប់ដល់អ្នកទាំងឡាយនៅទីនេះឲ្យយល់អំពីពុទ្ធសាសនាពាក្យថាពុទ្ធសាសនានេះជាភាសាបាលីមេខ្មែរពាក្យនោះមានពីរជាពុទ្ធៈនិងសាសនាពាក្យបន្តនេះតពាក្យជាភាសាវាទៅជាពុទ្ធសាសនាពុទ្ធានខ្មែរយើងនិយាយគ្រប់តែគ្នាថាពុទ្ធសាសនាតែគេតែយើងនិយាយគ្រប់តែគ្នាប៉ុន្តែអត់បានជឿថាពុទ្ធសាសនានឹងជាអ្វីមានអត្ថន័យយ៉ាងណាអត់យល់ទេអានេះបានទេសនាអានេះគឺយល់តែទាំងឡាយដល់គ្នានេះយល់ពីពុទ្ធសាសនាផ្លិតពីពុទ្ធសាសនាពុទ្ធភាសាជាភាសាបាលីប្រែជាខ្មែរមានន័យថាលោកអ្នកប្រាជ្ញាលោកអ្នកដឹកលោកអ្នកចាក់ទូមានន័យថាជាពុទ្ធៈជាមនុស្សលោកអ្នកប្រាជ្ញាលោកអ្នកដឹកឬលោកអ្នកចាក់ទូសួរថាលោកដឹកដែរអាចដឹកដោយបញ្ញាលោកមានបញ្ញាទៅទីណាលោកអាចដឹកបានបាទក្នុងបល័យអេពីសូតសរសើរពុទ្ធកពុទ្ធជនមានបញ្ញាមួយថាលោកកវិទូលោកកវិទូនេះប្រែមកជាខ្មែរថាព្រះអង្គត្រាស់ដឹងនៅស្រីលោកនៅលោកទាំង3លោក3នឹងពុទ្ធលោកដែរចាក់នោះលោកទាំង3នឹងលោកណាមួយអលោកទី1គឺសង្ខារលោកលោកទី2សត្វលោកលោកទី3ឱកាសលោកយើងនឹងជាថាបន្តយើងអត់យល់អរិប្រាពីលោកទី1ថាសង្ខារលោកគឺអ្វីអ្វីដែលស្គបកាវាបង្កើតឲ្យមានឡើងអត់មានណាបង្កើតទេបាទដល់ដៃទឹកគ្រឿងខ្យល់ឈើស្មៅវើឯទាំងអស់អត់មានណាបង្កើតទេតែសម្រាប់សាសនាដ៏ព្រៃជាថាព្រះអ្នកបង្កើតតែពុទ្ធសាសនាយើងបដិសេធអត់ទទួលស្គាល់ទេអានតែជាធម្មជាតិដែលវាបង្កើតអត់តែមានឡើងឯងអត់មានណាជាម្ចាស់
ត្រូវបកើតអ្នកខុសសង្ខារលោកពីការដឹងរបស់ប្រពន្ធទីពីសត្វលោកសម្ដៅទៅលើមូលសត្វដែលកើតហើយស្លាប់ក្នុងវាវត្តបសាបានដល់មនុស្សយើងនិងទេវតាព្រះគ្រូនៅរកប្រែទេអាចនឹងអស់នៅក្នុងក្រុមសត្វលោកអានឹងស្លាប់កើតហើយស្លាប់បាត់ទៅទេលោកទី2លោកទី3ព្រះហៅអូកាសលោកបាត់ទេអេពីសិតឡោះមានឡោះហើយដាក់ទីគេអត់មានអីទេទេទេអានឹងលោកទី3ដែលព្រះសម្បាសពុទ្ធប្រកាសថាលោកនឹងស្គាល់ស្អីទៅអត់នឹងទីអត់មានសំទេប្រពន្ធបាននៃថាប្រពន្ធជាមហាទស្សនៈវិទូជាលោកវិទូលោកវិទូគឺនឹងបាននៅលោកទេស្បៃត្រៃយោដូចនៅលើផែនដីក៏ថ្ងៃនេះមានអ្នកប្រាជ្ញអង្គវិទ្យាសាស្ត្រពីខប់សិក្សារីសូត្រពីស្រាវជ្រាវចម្រាញ់រកវត្ថុជាទាំងអស់នៅលើពិភពលោកនេះដោយបញ្ញាតាមអ្នកវិទ្យាសាស្ត្រព្រះសម្មាសម្ពុទ្ធជាទស្សនៈវិទូជាអង្គរបស់អ្នកវិទ្យាសាស្ត្រអានេះត្រូវយល់ចា៎នឹងឈ្មោះថាពុទ្ធៈនឹងមានន័យទៀតពុទ្ធមានអតិទេទេណាជាមនុស្សដែលនិយាយបានសាសនាសាសនានឹងប្រែមកជាខ្មែរទៅពាក្យទូមានព្រៀងកដៅប្រព័ន្ធលោកអ្នកប្រាំងកិនគឺពុទ្ធទាំងឯងអានេះត្រូវយល់ចា៎ពីពុទ្ធសាសនាគឺពាក្យទូមានព្រៀងកដៅរបស់លោកអ្នកប្រាំងកិនត្រូវតែយើងប្រែមកជាខ្មែរ